នៅរៀនធ្វើចរិតនឹងហៃសូដូចកូនអ្នកមានតាមពិតបងអ្នកលក់ទឹកសោះ អញបងអ្នកលក់ទឹកទឹកក្បែរឯង ចេះចង់បាច់កោចង់មានទឹកបាច់បាត់ឯបងអ្នកលក់ទឹកអញយកបានមែន អូឯងក្មេងសោះឯងចង់ហ៊ានណាបដាក្បាលអញ ខ្ញុំអត់បានបណ្ដៅទេខ្ញុំគ្រាន់តែប្រាប់តា ឯងមានដឹងអត់ថាបងខំរាល់ថ្ងៃនេះត្រុកត្រុកនេះដើម្បីអ្នកណាគឺដោយសារតែពួកឯងទាំងពីរដើម្បីឲ្យពួកឯងបានរៀនបានសូត្រហើយឥឡូវថៃបានឯងមកប្រាប់បងថាឯងចង់ឈប់រៀនវិញពួកឯងធ្វើអញ្ចឹងឯងមានអសូរដាំទ្រូងបងអត់ ខ្ញុំអត់ខ្វល់ទេបើឲ្យបានទូរស័ព្ទថ្មីខ្ញុំអត់ទៅរៀនទេ ញើសបងស្រក់ហូរប្រណឹងទឹកភ្នែកក៏បងមិនខ្ចីអល់ឯកព្យាយាមស៊ូប្រឹងព្រោះគ្រួសារញើសបងស្រក់ហូរប្រណឹងទឹកភ្នែកក៏បងមិនខ្ចីអល់ឯកព្យាយាម អូប្អូន បាទបង ចាំតិចក៏ប្អូនចាំបងយកលុយឲ្យ ឲ្យលុយខ្ញុំលឿនលឿនមកខ្ញុំប្រញាប់ទៅរៀន នៅចម្រើនប្អូនយក5000ទៅ អរគុណច្រើនបង នៅផានីប្អូនយក10000ទៅអូន ស្អីគេឲ្យខ្ញុំប៉ុណ្ណឹងខ្ញុំចាយគាត់ដែរគាត់តែបងគួងបងគ្រប់ផង យើងមានប៉ុណ្ណាចាយប៉ុណ្ណឹងទៅអូនធ្វើមិនទេបងមួយថ្ងៃនឹងលក់អត់សូវដាច់ចាំពេលដែលបងលក់ដាច់ចាំបងឲ្យអូនចាយច្រើនជាងនឹងណាអូនណា ធុញពេលហ្នឹងលឺដែរដែរលឺចិត្ត10ឆ្នាំហើយមិនកាលណាមានណា ញើសបងស្រក់ហូរប្រណឹងទឹកភ្នែកក៏បងមិនខ្ចីអល់ឯកព្យាយាមស៊ូប្រឹងព្រោះគ្រួសារបងស្រីរឹងមាំពុងពៀប្រណឹងនឹងវាសនា Hello friend ឯងទៅណែហ្នឹងអូថ្ងៃហ្នឹងគ្នាចង់វួយទៅក្លឹបហ្នឹងទៅកន្លែងចាស់ឯមុនណាខ្វាយលុយខ្វះខាតតិចតួចចាំអញឲ្យចេញ ណែបងបងនិយាយទូរស័ព្ទលឺលឺមែនខ្ញុំកំពុងមើលមេរៀនណា ឯងចេះម៉េះរឿងរបស់អញតាឯងគិតតែខំរៀនរឿងឯងទៅ ខ្ញុំគ្រាន់តែប្រាប់បងឯងតើបងឯងក៏អញ្ចឹងដែរអត់ដែលឃើញមើលមេរៀនអីទេជិតដល់ថ្ងៃប្រឡងហើយប្រយ័ត្នប្រឡងធ្លាក់ទៅ Hello friend អឺប៉ុណ្ណឹងបានហើយអញបដៅក្មេងមួយសិនឥឡូវឯងចង់ម៉េច ខ្ញុំអត់ចង់មិនទេខ្ញុំគ្រាន់តែប្រាប់ទេ អូឯងក្មេងសោះឯងចង់ហ៊ានណាបដៅក្បាលអញ ខ្ញុំអត់បានបណ្ដៅទេខ្ញុំគ្រាន់តែប្រាប់តា ឯងកុំចង់មកឆ្លើយមកអញណា ខ្ញុំអត់ឆ្លើយទេខ្ញុំគ្រាន់តែចង់ប្រាប់បងឯងតា អូប៉ុណ្ណឹងអត់ឆ្លើយទៀតអញធ្វើអីអញដឹងខ្លួនឯងហើយ ខ្ញុំគ្រាន់តែប្រាប់បងឯងតាបងឯងចាំបាច់គ្រួខ្ញុំធ្វើអី ជប់សិននេះពួកឯងមានរឿងអីហ្នឹងបាននាំគ្នាជួគ្នាផ្អើលពេញហ្នឹងចឹង មិនដឹងទេសួរវាខ្លួនឯង ម៉េចគ្រាន់តែបងអត់នៅប៉ុណ្ណឹងពួកឯងនាំគ្នាខំគ្នាបាត់ហ៎នេះពួកឯងអត់ចេះខ្មាស់គេមែនហងៃនេះហ៎បងហត់ទៅណាពួកឯងមានអសូរដល់ដើមទ្រូងបងខ្លះអត់ ធុញណា ចម្រើនអូន បាទបង ប្អូនធ្វើអីមួយហ៎ប្អូនត្រូវគ្រប់គេជាបងផងលឺអត់ បាទបង អញ្ចឹងប្អូននៅរៀនបន្តណាបងទៅលក់អី ញើសបងស្រក់ហូរប្រណឹងទឹកភ្នែកក៏បងមិនខ្ចីអល់ឯកព្យាយាមស៊ូប្រឹងព្រោះគ្រួសារបងស្រីរឹងមាំពុងពៀប្រណឹងនឹងវាសនារបស់ អូអូនអូនមកធ្វើអីអូនអត់ទៅរៀនទេមែនអូន បងខ្ញុំសម្រេចចិត្តច្បាស់ហើយថាខ្ញុំចង់ឈប់រៀនដើម្បីមកជួយការងារបង ថាម៉េចឯងចង់ឈប់រៀនហេតុអីហេតុអីបានត្រូវឯងចង់ឈប់រៀនចឹងឯងមានដឹងអត់ថាបងខំរាល់ថ្ងៃនេះត្រុកត្រុកនេះដើម្បីអ្នកណាគឺដោយសារតែពួកឯងទាំងពីរដើម្បីឲ្យពួកឯងបានរៀនបានសូត្រហើយឥឡូវថៃបានឯងមកប្រាប់បងថាឯងចង់ឈប់រៀនវិញពួកឯងធ្វើអញ្ចឹងឯងមានអសូរដាំទ្រូងបងអត់ចម្រើនអូនត្រូវស្ដាប់បងណាអូនត្រូវតែត្រឡប់ទៅរៀនវិញព្រោះមានតែវិជ្ជាឯងដែលធ្វើឲ្យអូនឯងណាមានអនាគតល្អជាងនេះអូនឃើញបងអត់រាល់ថ្ងៃនេះមិនបានជាបងមកលក់ទឹកអញ្ចឹងគឺដោយសារតែបងបងវាអត់ចំណេះបងធ្វើការងារល្អអត់កើតអញ្ចឹងហើយបងអត់ចង់ឲ្យពួកឯងដើរតាមគំរូបងទេអូនត្រូវត្រឡប់ទៅរៀនវិញណាអូនណា បាទបងឲ្យបងអូនសុំទោសបងអូនសន្យាថាឈប់ធ្វើអញ្ចឹងទៀតហើយ អញ្ចឹងបងអូនទៅរៀនវិញទៅណាការងារប៉ុណ្ណឹងបងអាចធ្វើបាន បងលុយទៅរៀន អូអូនយកលុយទៅរៀនមែនអូន ឲ្យមកសួរចានម៉េះ ចាំដែរទៅណាអូនចាំបងយកលុយឲ្យ បងកាហ្វេដល់ពងមួយ អូអូនចាំផ្លែទៅណា ចុយផានេះចុយអាផានេះមែនតានៅរៀនធ្វើចរន្តហៃសូដូចកូនអ្នកមានតាមពិតបងអូនលុទឹកសោះ អញតអ្នកលុទឹកទឹកក្បែរឯង ចុយចង់បាច់បងចង់មានទឹកបាច់បាត់អីតូនអ្នកលុទឹកអញយកបានមែន អូនអូនខ្ញុំសុំទោសកុំជួបគ្នាកុំឲ្យមានរឿងច្រើនអីអូន អញយល់មកបងនេះហ្នឹងឯងតាមពិតវាយខ្ទប់បាត់អីនេះបងនេះលុយដល់ផឹកឯង អត់ទេអូនបងបងអត់យកអូនយក កាត់លុយរបស់ខ្ញុំឯងហ្នឹងថ្ងៃលឹកក្រោយប្រយ័ត្ន បាយឃើញអត់សំបីមិត្តភក្តិរបស់ខ្ញុំណាក៏គេដេកក្បាលមួយថ្ងៃដែរព្រោះមួយថ្ងៃវាក្រ អូនណាស្ដាប់បង គេមាន គេធ្វើអីក៏សមដែរអូន យើងនេះវាក្រអញ្ចឹងហើយយើងធ្វើតាមខ្លួនយើងជាអ្នកក្រទៅណាអូនណាអញ្ចឹងណាបងឲ្យលុយអូនទៅរៀនអូនយកលុយទៅរៀនទៅណា ពេលហ្នឹងខ្ញុំចយក្រក្រមិនកាលណាមានបានគេខ្ញុំនិយាយមែនបើខ្ញុំឯងនៅកន្លែងកើតបានណាខ្ញុំអត់ចង់កើតជាបងមួយថ្ងៃទេធុញណា ឲ្យប្អូនរៀនខ្ពស់យួងបងស៊ូអាប់ប្រឹងរស់មិនខ្ចីឈឺចាប់ថែទាំប្អូនដោយចិត្តអំណត់ខ្ញុំសែនអាសូរខ្លោចចិត្តហួងថ្លែងស្ដីមិនកា បងសុំលុយទៅរៀន អឺចុះផានីអូនគាត់អត់មកហើយមែន ខ្ញុំលើគាត់ថាគាត់ខឹងបងឯងគាត់បានមកហើយបង អឺអញ្ចឹងអូនឯងនៅចាំកន្លែងសិនណាបងទៅនិយាយមួយគាត់សិន បាទបង ញើសបងស្រក់ហូរប្រណឹងទឹកភ្នែកក៏បងមិន ហេតុអីបានជាបងអូនអត់ទៅរៀនអញ្ចឹង បងឯងឃើញរឿងថ្ងៃមុននេះបងឯងចង់ឲ្យខ្ញុំខ្វះគេដែលមានបងជាអ្នកលក់ទឹកចឹងមែន ហេតុអីបានបងអូននិយាយអញ្ចឹងហ៎គេងថ្ងៃបងអូនរស់នៅបានដោយសារការលក់ទឹករបស់បងតើការងារអីក៏ដោយមុខរបរអីក៏ដោយក៏វាមានតម្លៃរបស់វាដែរអូនយើងណាមិនត្រូវវាតម្លៃវាបែបហ្នឹងទេបងឯងត្រូវត្រឡប់ទៅរៀនវិញបងឯងមើលបងមើលដោយសារអីបានជាពួកយើងណាពេលធានាបែបហ្នឹងដោយសារតែបងណាវាអត់មានចំណេះអញ្ចឹងហើយបងអត់ចង់ឲ្យបងប្អូនរបស់បងណាដើរតាមកន្លងរបស់បងទេ បងឯងចង់ឲ្យខ្ញុំទៅរៀនមែនឥឡូវបងឯងដោស័ព្ទថ្មីឲ្យខ្ញុំមកចឹង ប្អូនអូនឯងក៏ដឹងដែរថារងថ្ងៃគ្រួសាររបស់យើងមិនមែនជាអ្នកមានទេ ខ្ញុំអត់ខ្វល់ទេបើឲ្យបានទូរស័ព្ទថ្មីខ្ញុំអត់ទៅរៀនទេ ឥឡូវបងព្រមដូរទូរស័ព្ទថ្មីអូនឯងក៏បានដែរប៉ុន្តែអូនឯងត្រូវសន្យាមួយបងថាអូនឯងត្រូវខិតខំប្រឹងប្រែងរៀនសូត្រឲ្យប្រកែកជាងនេះ ហើយតែបានទូរស័ព្ទថ្មីខ្ញុំខំប្រឹងរៀនហើយ អញ្ចឹងអត់អីទេអូនឯងទៅដូរសម្លៀកបំពាក់ឲ្យទៅរៀនចោះបងសន្យាថាបងនឹងដូរទូរស័ព្ទថ្មីឲ្យអូនឯង ញើសបងស្រក់ហូរប្រណឹងទឹកភ្នែកក៏បងមិនខ្ចីអល់ឯកព្យាយាមស៊ូប្រឹងព្រោះគ្រួសារបងស្រីរឹងមាំពុងពៀប្រណឹងនឹងវាសនា របស់ថោកថ្លៃប៉ុណ្ណាក៏បងស្រីហ៊ានលះបង់ បងបងឯងកាត់អីបង បងអត់អីអូនគ្រាន់តែបងរៀងឈឺក្បាលតិចតួចតិចបងលែងអីអូន អត់កាត់ទេបងអត់កាត់ទេបងទៅពេទ្យដល់ចាំខ្ញុំជូនទៅបង ធ្វើតិចតួចសោះធ្វើឯងដួយឯណា អូនៅជុំគ្នាល្អណោះបើថៃតបខ្ញុំពេលណាបងឲ្យ បងឲ្យខ្ញុំសុំបងមួយខែទៅសិនណាបងណាដោយសារខែនេះខ្ញុំអត់ទាន់មានលុយបងឲ្យបងឲ្យចាំខែក្រោយពេលខ្ញុំមានលុយខ្ញុំនឹងយកបងឲ្យបងទៀងពេលវិញណាបងណា ខែក្រោយដឹងខែក្រោយបើខែក្រោយអត់បងឲ្យខ្ញុំទេធៀមរើបានចេញទៅ ចាបងចាខ្ញុំច្បាស់ឲ្យបងហាត់ឲ្យក្រោយខ្ញុំយកបងឲ្យបងវិញស្របទាំងអស់ណាបងណា ឲ្យប្រកាសអញ្ចឹង ម៉េចបងឯងថោកម្នាក់ឯងអត់អស់ចិត្តមែនបាននាំក្បាលខ្ញុំនេះមកថោកជាមួយបងឯងដែរខែណាក៏ដូចខែណាដែរធុញណាមិនដឹងជាតិណាបានកិច្ចផុតពីអាភាពក្រក្រក្រហ្នឹងឯងនេះ ផានីបងអូនយកវាទៅ ស្អីគេហ្នឹង វាជារបស់ដែលបងអូនចង់បានឥឡូវបងបានរកវាឲ្យបងអូនហើយអូនយកវាទៅប្រើទៅណា ញើសបងស្រក់ហូរប្រណឹងទឹកភ្នែកក៏បងមិនខ្ចីអល់ឯកព្យាយាមស៊ូប្រឹងព្រោះគ្រួសារ បងហេតុអីបានមកធ្វើល្អដាក់ខ្ញុំម៉េះទាំងដែលខ្ញុំតែងតែថាឲ្យបងឯងស្អប់បងឯងមិនបងឯងអត់ដែលស្អប់ខ្វែងខ្ញុំអញ្ចឹង មិនបានបងអូនគិតអញ្ចឹងបងអត់ដែលស្អប់ពើមបងអូនទេទុយទៅវិញណាបងស្អប់ពើមខ្លួនឯងខឹងខ្លួនឯងសួរថាហេតុអីបានជាបងនេះគ្មានសមត្ថភាពមើលថែពួកឯងបងនៅតែស្រឡាញ់បងអូននៅតែយកចិត្តទុកដាក់ជាមួយបងអូនជានិច្ចបងអត់ដែលស្អប់ពើមបងអូនទេបងអូនដឹងអត់ថានៅពេលដែលបងឃើញបងអូនពិបាកចិត្តណាបងនេះក៏ពិបាកចិត្តដូចគ្នា ព្រោះតាំងពីតូចមកពួកឯងអត់ដែលមានពុកម៉ែដូចគេយើងមានតែ3នាក់បងប្អូនបើមិនឲ្យបងស្រឡាញ់ពួកប្អូនតើឲ្យបងទៅស្រឡាញ់អ្នកណាតែប្អូនណាត្រូវសន្យាមួយបងថានៅពេលដែលប្អូនបានទូរស័ព្ទថ្មីនេះហើយប្អូនត្រូវតែខំប្រឹងរៀនឬនៅ ឲ្យបងសុំទោសតែបងអូននេះជាបងអកតញ្ញូមិនដែលឃើញពីតម្លៃរបស់បង ទាំងដែលបង តែតែធ្វើល្អដាក់បងអូនបងអូនខុសតែបងអូនគិតមិនល្អលើបងខ្ញុំសន្យាថាចាប់ពីថ្ងៃហ្នឹងទៅខ្ញុំអត់ធ្វើអីមួយថ្ងៃពិបាកចិត្តទៀតទេខ្ញុំនឹងខុសឲ្យបងខ្ញុំនឹងខំរៀនឈប់ដើរលេងហើយខ្ញុំនឹងខំប្រឹងប្រែងជួយការងាររបស់បងជួយលើកដល់បង ចម្រើនឲ្យបងសុំទោសដែលកន្លងមកបងតែងតែថាឲ្យបងអូនឲ្យបងសុំទោសហ៎បងអូនបើសិនបងធ្វើខុសទៅលើបងអូនអភ័យទោសឲ្យបងផង ល្អហើយណាបងអូនដែលបងចេះដឹងកំហុសនិងទទួលស្គាល់កំហុសរបស់ខ្លួនឯង។